ចាសុខនឹងសួងអាប៉ាម៉ាក់រុស៊ីនឹងបានម៉ាក់ធំអោះជន់ពងមកហងផងចូលជន់ពងមកហងរុស៊ីមានបានជន់ពងគាត់ខ្ញុំមានប្រៃហើយបានណាយូមកអាប៉ាមកហង YouTube បែកក្បាលអាប៊ីបាយអត់មុននឹងមកហងពីមកគ្រាន់ញ៉ាំឲ្យហត់នោះពូតណែ Happy birthday happy birthday happy birthday to you វ៉េផ្លុំផ្លុំផ្លុំនេះមើលមួយហ៊ូ2លឿនមួយទៀតមួយទៀតអូលឿនខ្ញុំមកចិត្តចិត្តតិចចិត្តតិចតិចទៀតអូហ่าតិចតិចផ្លុំសូរណាវ៉ៃទៀតទៀតគឺកូនទៀតទៀតអាដេវីតចូលជួយដេវីតចូលជួយមក1 2 3ហ៊ូអេបានមកផ្លូវអុយខំមកហងកាត់ឲ្យមកអូសុយមកប៉ាឲ្យមកមកមុនឲ្យមកយាយមុនអាយឲ្យមកយាយមុនមកយាយអត់ញ៉ាំចាណែអញ្ចឹងអូបេកយកតែមកយាយមុនដាក់លាពីចាំយើងសុខភាពល្អសូមកំបីរឹងក្បាលទៀតឮនៅអាយុវែងនេះតែឆ្លាតចុយគ្នាញ៉ាំតើចាំហូបឡើងបាញ់ហើយខ្ញុំឡើងអាមីណានៅលេបអូរីអូហ្នឹងអឺបានណាណាសាក់សោខាមកឲ្យម៉ែវាយូបានក៏បានធំអីណែយូរេងម្ចាស់ខួបទីតួយណែសោខាមកក៏បានយកមកខ្ញុំញ៉ាំកាទៀតអត់ញ៉ាំកាទេកាទេអត់អត់ទៅចាខ្ញុំចង់បាក់ស្មីចង់បាក់ហ្នឹងចាខ្ញុំចង់បាក់ធំមកសោខាមកទុកឲ្យម៉ែកូនអូមកទីមកអូវ៉ាជានេះអូអឺមកបើទៅយកមិនញ៉ាំដល់តើអូណាតែសុចិត្តឲ្យមកទុកអស់